បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានឆាណែលរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំនឹងនិយាយអំពីទិន្នន័យមួយចំនួនដែលទាក់ទងទៅនឹងជីវប្រវត្តិសង្ខេបនៃអ្នកនិពន្ធដឹកគៀមនិងឌឺអមទី1លោកដឹកគៀមកើតនៅថ្ងៃទី4ខែមេសាឆ្នាំ1936ក្នុងភូមិរុស្សីកែវស្រុកឆ្លងខេត្តក្រចេះលោកបានធ្វើការជាបណ្ណារក្សនៅវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតភ្នំពេញឆ្លៀតឱកាសក្នុងកិច្ចការប្រចាំថ្ងៃលោកបានសិក្សាស្រាវជ្រាវពីសិលាចារឹកខ្មែរពីប្រវត្តិសាស្ត្រវប្បធម៌អរិយធម៌លោកបានចូលជាសមាជិកសមាគមអ្នកនិពន្ធខ្មែរនៅថ្ងៃទី12ខែសីហាឆ្នាំ1961ហើយបានជាប់ជាសមាជិកក្រុមអភិបាលតាំងពីឆ្នាំ1961ដល់ឆ្នាំ1975លោកជាអ្នកនិពន្ធមួយរូបសម្រាប់ទស្សនវដ្តីកម្ពុជាសូរិយៈអំពីស្នាដៃទី1ប្រាក់ខែនៅឯណាប្រឡំលោកឆ្នាំ1956ទី2បងមកទៅផ្ទះប្រឡំលោកឆ្នាំ1956ទី3រៀងហើយប្រឡំលោកឆ្នាំ1956ទី4ព្រោះកំណែនប្រឡំលោកឆ្នាំ1961ទី5ព្រះនាងអន្តរទេវីប្រឡំលោកឆ្នាំ1966ទី7អកញាពិស្ណុលោកឈូកប្រឡំលោកឆ្នាំ1970ទី8ភូមិដេឆានសហការជាមួយនឹងលោកឌឺអមប្រឡំលោកឆ្នាំ1971ចំណែកឯលោកឌឺអមវិញកើតនៅឆ្នាំ1934នៅស្រុកមោងឫស្សីខេត្តបាត់ដំបងលោកជាបងបង្កើតរបស់លោកដឹកគៀមជាអ្នកជំនួយការសរសេរទស្សនវដ្តីកងទ័ពឆ្នាំ1964និងឆ្នាំ1965ស្នាដៃរបស់លោកមានគឺរឿងភូមិដេឆាដែលរួមសហការគ្នាជាមួយនឹងប្អូនរបស់លោកគឺលោកដឹកគៀមនៅឆ្នាំ1964ដល់ឆ្នាំ1965បាទសូមអរគុណពុកម៉ែបងប្អូនដែលចំណាយពេលវេលាតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទបាទពុកម៉ែបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយចុចពាក្យ Subscribe និងដាក់